អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសមែនទែនចាមិនត្រឹមតែមានរសជាតិឆ្ងាញ់វិធីធ្វើលឿនរហ័សហើយមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងណាចាមុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺស្ងោរជីឆាយជាមួយនឹងផ្កាលៃហៀងណាបងប្អូនចាប្រសិនបើបងប្អូនណាទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់នឹងបានដឹងថាមុខម្ហូបមួយនេះមាននៅអត្ថប្រយោជន៍និងវិធីធ្វើងាយហើយលឿនរហ័សទៀតផងចាសូមបងប្អូនជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំមានឆ្អឹងស៊ុបចំនួន2ខាំចាជាមួយនឹងសាច់ជ្រូកចំនួន2ខាំដូចគ្នាណាបងប្អូនចាបង្គានេះវិញគឺនាងខ្ញុំមានចំនួន5ខាំណាសម្រាប់ដើម្បីលាយជាមួយនឹងសាច់ជ្រូករបស់យើងធ្វើឲ្យកាន់តែមានរសជាតិឆ្ងាញ់ណាបងប្អូនចាហើយគ្រឿងផ្សំបន្តមកទៀតណាបងប្អូនគឺនាងខ្ញុំមាននៅជីឆាយណាបងប្អូនចាហើយសម្រាប់ផ្កាវិញណាបងប្អូនផ្កាដែលមានពណ៌ស្រស់ស្អាតនេះណាគឺជាផ្កាដែលមានរសជាតិឆ្ងាញ់និងមានអត្ថប្រយោជន៍ខ្លាំងណាស់ចំពោះសុខភាពរបស់យើងណាចាផ្កានេះគឺមានឈ្មោះថាផ្កាលៃហៀងចាផ្កាស្រឡិតឬក៏ផ្កាចុងអង្គរណាបងប្អូនយើងអាចប្រើឈ្មោះផ្កានេះគឺខុសៗគ្នាទៅតាមតំបន់ណាចាហើយសម្រាប់គ្រឿងផ្សំផ្សេងទៀតណាបងប្អូនគឺនាងខ្ញុំមាននៅដូចជាតៅហ៊ូពងមាន់នេះណាបងប្អូនចាបន្ទាប់មកគឺមានប្រេងឆាចាជាមួយនឹងប្រេងខ្យងជាមួយនឹងទឹកត្រីអំបិលខ្នុរណាបងប្អូនចាបន្ទាប់មកទៀតគឺស្ករសមាននៅម្រេចម៉ដ្ឋរបស់យើងហ្នឹងចាជាមួយនឹងទឹកស៊ីអ៊ីវចាជាមួយនឹងអំបិលហើយក៏មាននៅពងមាន់ណាបងប្អូនចាជាមួយនឹងខ្ទឹមសហើយនឹងការ៉ុតដែរចាហើយក៏មិនខ្វះជាមួយនឹងជីវ៉ាន់ស៊ុយជាមួយនឹងស្លឹកខ្ទឹមរបស់យើងណាចាគ្រឿងផ្សំរបស់យើងគឺនាងខ្ញុំបានត្រៀមរួចរាល់អស់ហើយអញ្ចឹងតោះបងប្អូនណាមកចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាចាឥឡូវនេះទឹកសម្លរបស់នាងខ្ញុំក៏បានដាំពុះហើយដែរណាបងប្អូនចាប៉ុន្តែមុននឹងចាប់ផ្ដើមចម្អិនណាគឺនាងខ្ញុំត្រូវស្រុះជាមួយនឹងឆ្អឹងស៊ុបនេះសិនណាបងប្អូនចាគឺនាងខ្ញុំដួសទឹកដែលយើងបានដាំពុះអំបញ្ញមិញនេះបងប្អូនស្រុះសាច់បន្តិចសិនដើម្បីកាត់បន្ថយជាតិខ្លាញ់ក៏ដូចជាកាត់បន្ថយជាមួយនឹងក្លិនណាបងប្អូនចានៅពេលដែលយើងស្រុះរួចហើយទើបនាងខ្ញុំយកឆ្អឹងស៊ុបនេះបងប្អូនបង់ចូលទៅក្នុងទឹកសម្លរបស់យើងណាចាដោយបន្ថែមជាមួយនឹងខ្ទឹមសប្រហែលជា4កំពឹសបងប្អូនដើម្បីឲ្យសម្លរបស់យើងនោះគឺមានក្លិនឈ្ងុយចាហើយកុំភ្លេចបន្ថែមជាមួយនឹងអំបិលចុងស្លាបព្រាបាយដែរណាបងប្អូនដើម្បីរំងាស់ឆ្អឹងស៊ុបរបស់យើងណាចាហើយក្នុងកំឡុងពេលដែលយើងរំងាស់ឆ្អឹងស៊ុបនេះដែរបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមរៀបចំគ្រឿងផ្សំសម្រាប់ចម្អិនសម្លរបស់យើងណាចាខ្ញុំបានយកតៅហ៊ូនេះមកកាត់រៀបចំដាក់ចានសិនណាបងប្អូនចាយើងកាត់តៅហ៊ូនេះគឺចំពាក់កណ្ដាលបែបនេះណាទើបមិនធ្វើឲ្យតៅហ៊ូរបស់យើងបែកចាបងប្អូនចាបងប្អូនសម្រាប់ស្ងោរជីឆាយនេះគឺយើងដាក់តៅហ៊ូពងមាន់នេះឆ្ងាញ់ជាងតៅហ៊ូធម្មតាបងប្អូនព្រោះมันមានជាតិជូរហើយទន់មានក្លិនឈ្ងុយរសជាតិឆ្ងាញ់ទៀតផងចាហើយសម្រាប់ជីឆាយនេះវិញបងប្អូនគឺនាងខ្ញុំលាងទឹកឲ្យស្អាតបន្តិចហើយគឺយើងពូតទឹកចេញឲ្យអស់ណាបងប្អូនបន្ទាប់មកទើបយើងយកជីឆាយនេះគឺមកហែកឲ្យដាច់ជាដុំបន្តិចណាដើម្បីងាយស្រួលក្នុងការយើងចម្អិនណាបងប្អូនបន្ទាប់មកទៀតគឺនាងខ្ញុំបានយកសាច់ជ្រូកមកហាន់ដើម្បីនាងខ្ញុំយកទៅកិនឲ្យម៉ត់ណាចាប្រាប់សាច់ជ្រូកក៏បងប្អូនបើសិនបើយើងយកសាច់លាយខ្លាញ់តិចតិចគឺឆ្ងាញ់ជាងយើងប្រើសាច់សុទ្ធណាបងប្អូនចាព្រោះសាច់ហ្នឹងនឹងទន់ចាហើយឆ្ងាញ់ជាងមានជាតិជាងសាច់សុទ្ធណាសម្រាប់បង្គាវិញគឺយើងបកសម្បកឲ្យស្អាតទៅចាជាពិសេសនោះបងប្អូនគឺកុំភ្លេចយកផ្នែកខ្មៅនៅខាងខ្នងចេញឲ្យអស់សិនណាចាសម្រាប់សាច់បង្គានេះដែរសិនបងប្អូនលាយបងប្អូនអាចយកមកចិញ្ច្រាំជាមួយនឹងសាច់ជ្រូកក៏បានឬក៏កិនជាមួយសាច់ជ្រូកក៏បានដែរចា
សម្រាប់ថ្ងៃនេះគឺនាងខ្ញុំមិនបានចិញ្ច្រាំឲ្យបងប្អូនគឺនាងខ្ញុំបានយកបង្គាហ្នឹងណាមកកិនជាមួយនឹងសាច់ជ្រូកចាដោយនាងខ្ញុំបានថែមជាមួយនឹងខ្ទឹមសនិងគល់វ៉ាន់ស៊ុយបងប្អូនដើម្បីឲ្យសាច់របស់យើងគឺមានក្លិនឈ្ងុយបងនាងខ្ញុំកិនរួចហើយដូច្នេះនាងខ្ញុំបានថែមគ្រឿងផ្សំផ្សេងទៀតមានដូចជាអំបិលខ្នុរចាចុងស្លាបព្រាបាយស្ករសពាក់កណ្ដាលស្លាបព្រាបាយជាមួយនឹងប្រេងខ្យងបងប្អូនគឺ1ស្លាបព្រាបាយចាហើយសម្រាប់ទឹកស៊ីអ៊ីវវិញគឺនាងខ្ញុំប្រើចំនួនពាក់កណ្ដាលស្លាបព្រាបាយបងប្អូនហើយម្រេចគឺនាងខ្ញុំប្រើតែចុងស្លាបព្រាបាយទេចាព្រោះខ្លាចកូនហិលចាហើយសម្រាប់ប្រេងឆាវិញគឺនាងខ្ញុំប្រើពាក់កណ្ដាលស្លាបព្រាបាយបងប្អូនកុំភ្លេចប្រេងឆាណាចាហើយចុងក្រោយគឺនាងខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមដើម្បីឲ្យសាច់របស់យើងគឺមានក្លិនឈ្ងុយចាហើយបងប្អូនណាកុំភ្លេចយកប្រេងឆាហ្នឹងលាបជាមួយនឹងដៃយើងបន្តិចណាដើម្បីឲ្យនៅពេលដែលយើងបោកច្របល់សាច់របស់យើងទៅគឺមិនប្រឡាក់ជាប់ដៃបងប្អូនចាគឺនាងខ្ញុំបោកបែបនេះដើម្បីឲ្យសាច់របស់យើងគឺស្អិតជាប់គ្នាបានល្អចាបន្ទាប់ពីសាច់របស់យើងបងប្អូនគឺចូលជាគ្នាបានល្អហើយគឺនាងខ្ញុំមូលជាដុំបងចូលក្នុងទឹកសម្លចាដែលកំពុងតែយើងរំងាស់ជាមួយនឹងឆ្អឹងស៊ុបបងប្អូនសម្រាប់សាច់នេះដែរប្រសិនបើបងប្អូនចង់បង់នៅក្នុងទឹកសម្លរបស់យើងបែបណាក៏បានដែរតាមការចូលចិត្តណាជាពិសេសនៅពេលដែលយើងបន្ថែមជាមួយនឹងសាច់បង្គាបែបនេះគឺរឹតតែឆ្ងាញ់ហើយមានជាតិណាបងប្អូនបន្តមកទៀតនាងខ្ញុំបន្ថែមគ្រឿងផ្សំនៅក្នុងទឹកសម្លរបស់យើងហ្នឹងគឺមានអំបិលចុងស្លាបព្រាបាយបងប្អូនជាមួយនឹងទឹកត្រីគឺ1ស្លាបព្រាបាយសម្រាប់ស្ករសគឺនាងខ្ញុំប្រើពាក់កណ្ដាលស្លាបព្រាបាយបងប្អូនសម្រាប់ទឹកស៊ីអ៊ីវវិញក៏ពាក់កណ្ដាលស្លាបព្រាបាយដែរសម្រាប់អំបិលខ្នុរវិញគឺនាងខ្ញុំប្រើតែចុងស្លាបព្រាបាយបងប្អូនសម្រាប់រសជាតិបងប្អូនអាចបន្ថែមបន្ថយតាមការចូលចិត្តរួចហើយយើងរំងាស់ទឹកសម្លយើងឲ្យពុះទៅណាយើងរំងាស់ឲ្យឆ្អិនសាច់សិនណាបងប្អូនហើយឥឡូវនេះសាច់របស់នាងខ្ញុំគឺឆ្អិនហើយអណ្ដែតឡើងលើបែបនេះណានាងខ្ញុំបន្ថែមជាមួយនឹងការ៉ុតចូលបងប្អូនបន្តមកទៀតគឺនាងខ្ញុំបន្ថែមជាមួយនឹងបង្គាដែលនាងខ្ញុំបានទុកខ្លះមិនកិនជាមួយសាច់ហើយបន្តមកទៀតគឺនាងខ្ញុំបន្ថែមជាមួយនឹងតៅហ៊ូរបស់យើងនឹងចូលទាំងអស់ណាបងប្អូនហើយបន្តមកទៀតបងប្អូនគឺនាងខ្ញុំបន្ថែមពងមាន់ចំនួន3គ្រាប់ណាសម្រាប់បងប្អូនអាចបន្ថែមបន្ថយតាមការចូលចិត្តណាបន្តមកគឺយើងទុកទឹកសម្លរបស់យើងនឹងឲ្យពុះបន្តិចសិនណាបន្ទាប់ពីយើងបានបន្ថែមពងមាន់នេះនៅពេលដែលទឹកសម្លយើងពុះទើបយើងបន្ថែមជាមួយនឹងផ្កាឡៃហៀងចូលបងប្អូនសម្រាប់ផ្កាស្រឡិតផ្កាឡៃហៀងឬក៏ផ្កាចុងអង្ករនេះជាផ្កាដែលគេអាចដាំលម្អក៏បានព្រមមាននូវភាពស្រស់ស្អាតហើយផ្កាអាចយកទៅចម្អិនធ្វើម្ហូបបានច្រើនមុខបងប្អូនមិនថាស្ងោរឆាធ្វើគោឡើងភ្នំបន្លែលក់ទឹកគ្រឿងអន្លក់នំបញ្ចុកត្រឡប់ខ្លាញ់សម្លកកូរឬក៏ជីនជាមួយនឹងពងទាណាហើយសម្រាប់បន្លែផ្កាឡៃហៀងនេះគឺយើងអត់ត្រូវការរំងាស់ទេណាបងប្អូនខ្ញុំបង់ជាមួយនឹងជីឆាយចូលបងប្អូនហើយសម្រាប់ជីឆាយនេះក៏ដូចគ្នាគឺក៏អត់ត្រូវការរំងាស់ដូចគ្នាណាបងប្អូនសម្រាប់សម្លមួយនេះគឺយើងអត់ត្រូវការរំងាស់បន្លែទេហើយបងប្អូនទើបការចម្អិនមុខម្ហូបមួយនេះគឺលឿនរហ័សមែនតើដោយសារតែជាមុខម្ហូបដែលយើងអត់ត្រូវការរំងាស់ជាមួយនឹងបន្លែបងភ្លាមដាក់ផ្លែតគឺឆ្អិនភ្លាមតែម្ដងបងប្អូនគ្រាន់តែទឹកសម្លរបស់យើងពុះភ្លាមគឺយើងបង់ស្លឹកខ្ទឹមចូលហើយបិទភ្លើងក្រឹបគឺឆ្អិនស្រេចតែម្ដងបងប្អូនងាយស្រួលហើយលឿនរហ័សទៀតសម្លស្ងោរជីឆាយជាមួយនឹងផ្កាឡៃហៀងរបស់នាងខ្ញុំថ្ងៃនេះគឺរួចរាល់ហើយមិនត្រឹមតែមានក្លិនឈ្ងុយរសជាតិឆ្ងាញ់គឺមាននូវអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងបងប្អូនជាពិសេសនោះគឺជួយដល់សុខភាពភ្នែកតែម្ដងអូនកុំភ្លេចចម្អិនញ៉ាំទាំងអស់គ្នាណាព្រោះជាមុខម្ហូបដែលមានគុណប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងប្រសិនបើមានចម្ងល់អ្វីបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ